បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបាទបណ្ដាញសង្គមបាទ ក្រោយពីបានជួបប្រចាំបេះដូងនឹងក្រាបទឹមចូលរោងជ័យកាលពីថ្ងៃទី17ខែមករាឆ្នាំ2021នេះជាមួយភរិយាដ៏ស្រស់ស្អាតដែលជាប្រេនដរបស់ខ្លួនពេលនេះម្ចាស់ពានរង្វាន់ខេមបូឌៀនកតថៃឡែនរដូវកាលទី1យឺនពិសីទទួលបានកូនប្រុសដំបងហើយនេះបើយោងតាមការបញ្ជាក់ពីយឺនពិសីកាលពីយប់មិញនេះ ដោយសរសេរនៅលើករណីហ្វេសប៊ុករបស់ខ្លួនយឿនពិសីបានដឹងដូច្នេះថាកូនប្រុសជាទីស្រឡាញ់របស់ប៉ាទីបំផុតប៉ាបានជួបមកកូនប្រុសហាងគោបញ្ជាក់ថាក្រោយពីបានកានពីខេមបូឌៀនកតថៃឡែនរដូវកាលទី1រយៈពេល6ឆ្នាំមកយុវជនដែលមានដងទេពកោសលសិល្បៈទោះបីពីការភ្នែកពីកំណើត យានពិសីបានជួបម្ចាស់បេះដូងមានភក្តីភាពនិងក្រាបទឹមចូលរោងជ័យហើយកាលពីថ្ងៃទី17ខែមករាឆ្នាំ2021ជាមួយភរិយាដ៏ស្រស់ស្អាតគឺជាប្រេនរបស់ខ្លួនក្រោយបានយល់ចិត្តយល់ថ្លើមគ្នាប្រមាណ1ឆ្នាំយ៉ាងណាពេលនេះយានពិសីនិងភរិយាក៏ទទួលបានសមាជិកម្នាក់បន្ថែមក្នុងគ្រួសារ គណៈដែលមហាជនដែលប្រើប្រាស់បណ្ដាញសង្គមក៏បានសាទរយ៉ាងច្រើនរហូតហែនឹងជូនពរឲ្យម្ដាយនិងទារកមានសុខភាពល្អផងដែរបាទឥឡូវនេះប្រិមិត្តបាទដូចបានស្គាល់បាទយឿនពិសីបាទបេក្ខជនដែលខេមបូឌៀនកតថៃឡែនអរិយាពេលបាទ6ឆ្នាំហើយឥឡូវនេះបានជួបម្ចាស់បេះដូងហើយមានដំណាក់ឈាមរួមគ្នាមួយផងដែរបាទ បាទព័ត៌មានបាទមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like បាទ Subscribe និងแชร์ដើម្បីទទួលបាននូវព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា